ប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវជាតិលេខ31នៅថ្ងៃនេះបានលំគំគ្នាជិញ្ជិមមកបិទផ្លូវមិនឲ្យមានការចរាចរណ៍ធ្វើដំណើរទៅមុខករណីនេះគឺដោយសារតែផ្លូវលេខ31កំពុងស្ថិតក្នុងដំណាក់ការជួសជុលឡើងវិញហើយបង្កឲ្យមានបញ្ហាដីហុយដែលរំខានដល់ការរស់នៅនិងประกอบអាជីវកម្មរបស់ប្រជាពលរដ្ឋនៅទីនោះអ្នកណែនាំពីក្រសួងសាធារណការបានបញ្ជាក់ថាករណីនេះមានការសរុបសរលឲ្យបាក់ផ្លូវលេខ31ឡើងវិញខណៈដែលក្រសួងក៏បានប្រាប់ដល់ក្រមហ៊ុនជួសជុល អត់បន្តតាមការស្រោចទឹកដើម្បីកុំឲ្យមានបញ្ហាដីហុយជាបន្តទៀតលោកហ៊ីងសុធិយុទ្ធអ្នកណោមពាក្យក្រសួងសាធារណៈការបានស្នើឲ្យប្រជាពលរដ្ឋមានការយកយល់ខ្ពស់ចំពោះករណីនេះគណៈដឹកពិធីបនសមុទ្រដែលនឹងត្រូវធ្វើនៅខេត្តកែបក៏ខិតជិតមកដល់បន្ទាប់ពីមានការសំរាប់សម្រួលពីគណៈកម្មការផ្លូវជាតិលេខ31យងឃើញតាផ្លូវមានចរាចរណ៍ធម្មតាឡើងវិញហើយក្រមការងារជំនាញក៏បានចុះពិនិត្យ ទីតាំងទាំងឡាយណាដែលវាមានស្ថានភាពដីហុយខ្លាំងឲ្យបញ្ থাম ការសរុបទឹកជាមួយនឹងការដាក់វិធានការយ៉ាងម៉ឺងម៉ាត់ចំពោះការអនុវត្តរបស់ក្រមហ៊ុនកិច្ចសัญญារាជាការពឹតការអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធដឹងជូនការស្ថាបនានេះគឺពឹតมันអាចស្រោចទឹកឲ្យជោគជុំទៅទេព្រោះដើម្បីស რულ ទៅដល់ការស្ថាបនាដែលក្នុងន័យនេះគឺវាមានស្ថានដីហុយខ្លះហើយ ពិតมันអាចជះបានទេយ៉ាងណាយើងខ្ញុំសូមអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋមេត្តាចូលរួមសហការធ្វើការរីកាក្នុងករណីរកឃើញនៅចំណុចឆ្អត់ល្វែងណាមួយដើម្បីយើងខ្ញុំចាត់វិធានការឲ្យបានតាន់ពេលវេលាក៏សំណូមពរដល់បងប្អូនប្រជាពលរដ្ឋមានការចូលរួមយោគយល់និងអធិស្ឋានខ្ពស់ណាមួយពិធីបុណ្យសមត់ក៏នឹងឈានចូលមកដល់នៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះដែរ